វាយអាញួរប្រជាពលរដ្ឋអាហ្នឹងអាហ្នឹងគេហៅអាញួរប្រជាពលរដ្ឋដាក់អាញួរមាននេះខ្ញុំដាក់ពនាមវាដាក់ថាអាញួរប្រជាពលរដ្ឋអានេះគេហៅអាញួរប្រជាពលរដ្ឋបើអាញួរនេះទៅកន្លែងណាខ្ញុំវាយកន្លែងហ្នឹងឲ្យអត់ទុកទេណាប្រាប់ហើយអាញួរប្រជាពលរដ្ឋបំរើប្រជាពលរដ្ឋអានេះអាញួរនេះឲ្យទៅដល់កន្លែងណាខ្ញុំបំរើប្រជាពលរដ្ឋកន្លែងហ្នឹង អាញួរនេះបំរើនៅពេលណាដែលធ្វើនៅលើចិញ្ចើមផ្លូវរំលោភចិញ្ចើមផ្លូវអស់ហើយខ្ញុំវាយហើយខ្ញុំអត់ទុកទេខ្ញុំមានគោលការណ៍ខ្ញុំមានច្បាប់ខ្ញុំមានទម្លាប់វាអស់ហើយអញ្ចឹងប្រជាពលរដ្ឋចាំណាកុំធ្វើនៅលើចិញ្ចើមផ្លូវទុកអាផ្លូវហ្នឹងឲ្យគេដើរនេះនេះនេះអាផ្លូវអញ្ចឹងនេះរួចទៅអញ្ចេះមានដើរអីរួចអញ្ចេះចេះមានដើរអីរួចចាំអស់ណាខ្ញុំអត់ទុកទេអស់ហ្នឹងខ្ញុំអត់ទុកទេមានសួនច្បារមកធ្វើអញ្ចឹងឯងអានេះគេហៅអាញួរប្រជាពលរដ្ឋទេអាហ្នឹង មិនបាច់ធ្វើសួនស្វាយហ្នឹងតទៀតទេព្រោះវាយអាញួរប្រជាពលរដ្ឋអាហ្នឹងអាហ្នឹងគេហៅអាញួរប្រជាពលរដ្ឋដាក់